ខ្ញុំបាទសូមអនុញ្ញាតគោរពជំរាបសួរអស់លោកលោកស្រីនាងកញ្ញានិងប្រិមិត្តជាទីគោរពនិងជាទីរាប់អានតើទាំង5ប្រចាំហងមាសនៅតែមានឥទ្ធិពលកាន់តែចាស់កាន់តែខ្លាំងថ្មិចបើកថ្មិចបើកកន្លងផុតមួយឆ្នាំទៀតហើយប៉ុន្តែបើងាកមើលតារាចម្រៀងប្រុសៗចាស់វស្សាប្រមាណដួងប្រចាំផលិតកម្មរស្មីហងមាសមិនទាន់ចាស់ទាល់តែសោះហើយបើនិយាយពីប្រជាប្រិយភាពវិញកាន់តែកើនឡើងនឹងខ្លាំងក្លាជាលំដាប់ពោលគឺនៅតែមានឥទ្ធិពលខ្លាំងក្នុងស្រទាប់មហាជនសម្រាប់ចម្រៀងអាជីពនិងវិស័យសិល្បៈនេះតើតារាចម្រៀងប្រុសចាស់វស្សាណាខ្លះដែលនៅតែខ្លាំងនោះតោះមកតាមដានទាំងអស់គ្នាទី1កំពូលតារាចម្រៀងព្រាបសវត្តជាង20ឆ្នាំមកនេះតារាចម្រៀងព្រាបសវត្តនៅតែក្តោបបានតំណែងជាកំពូលតារាចម្រៀងប្រុសប្រចាំប្រទេសកម្ពុជាមិនទាន់មានសិស្សប្អូនណាអាចមកប្រជែងឬទម្លាក់បានឡើយដោយពីមួយឆ្នាំទៅមួយឆ្នាំតារាចម្រៀងប្រុសរូបនេះកាន់តែខ្លាំងនិងមានកេរ្តិ៍ឈ្មោះល្បីល្បាញឡើងជាលំដាប់ទាំងក្នុងប្រទេសនិងក្រៅប្រទេសមានបទចម្រៀងជាច្រើនរបស់កំពូលតារាចម្រៀងព្រាបសវត្តបានចរាចរក្នុងស្រុកនិងបានបំរើចំណីអារម្មណ៍អ្នកគាំទ្រហើយបទចម្រៀងទាំងនោះសុទ្ធតែទទួលបានការគាំទ្រខ្ពស់អ្វីដែលសំខាន់នោះគឺកំពូលតារាចម្រៀងប្រុសរូបនេះតែងតែធ្វើជាគំរូល្អដល់សិស្សប្អូនជំនាន់ក្រោយ2តារាចម្រៀងដបបៃរិតមិនខុសគ្នាប៉ុន្មានឡើយពីកំពូលតារាចម្រៀងព្រាបសវត្តដល់រយៈពេលជាង20ឆ្នាំក្នុងវិស័យចម្រៀងលោកបានបំភ័យគេឈ្មោះល្បីល្បាញមិនស្ទើរឡើយហើយរហូតមកដល់សប្តាហ៍ថ្ងៃនេះតារាចម្រៀងប្រុសវ័យ30ឆ្នាំប្លាយរូបនេះក៏នៅតែក្តោបទទួលបានភាពល្បីល្បាញមិនប្រែប្រួលដដែលពីមហាជនជាក់ស្ដែងដោយសារតែបទពិសោធន៍និងកេរ្តិ៍ឈ្មោះល្អក្នុងវិស័យចម្រៀងតារាចម្រៀងដបបៃរិតទទួលបានការអញ្ជើញធ្វើជាគណៈកម្មការក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោកជាហូហែ3តារាចម្រៀងខេមរៈសិរីមន្តចំពោះតារាចម្រៀងខេមរៈសិរីមន្តវិញក៏ខ្លាំងមិនធម្មតាដែរប្រជាប្រិយភាពលោកកាន់តែកើនឡើងជាលំដាប់ជាពិសេសចុងក្រោយនេះបន្ទាប់ពីលោកបានចាប់ដៃគូច្រៀងក្នុងបទចម្រៀងថ្មីថ្មីជាមួយតារាចម្រៀងស្រីពេជ្រសោភាកាន់តែធ្វើឲ្យលោកឡើងខ្ពស់មួយកម្រិតទៀតដែលបានស្ដែងឲ្យឃើញពីភាពខ្លាំងរបស់លោកក្នុងវិស័យមួយនេះមានបទចម្រៀងរបស់តារាចម្រៀងខេមរៈសិរីមន្តជាច្រើនបានផ្ទុះកក្រើកក្នុងឆ្នាំ2019នេះដូចជាស្ទឹងត្រែងបងអើយនឹងបទជាច្រើនទៀតជាពិសេសបទចម្រៀងដែលច្រៀងជាដៃគូជាមួយអ្នកនាងពេជ្រសុភា4តារាចម្រៀងឆនសុវណ្ណរាជងាកមកមើលតារាចម្រៀងសំឡេងស្រទន់ឆនសុវណ្ណរាជក៏នៅតែជាទីចាប់អារម្មណ៍របស់មហាជនអ្នកគាំទ្រគ្មានប្រែបន្តិចបើទោះបីជាមានសិស្សប្អូនចំនួនក្រោយមួយចំនួនមានសំឡេងស្រដៀងលោកក្តីប៉ុន្តែនៅតែមិនទាន់ផ្ដួលលោកបានដដែលប្រជាប្រិយភាពរបស់តារាចម្រៀងប្រុសរូបនេះនៅតែត្រូវបានមហាជនកក់ទុកក្នុងចិត្តហើយរាល់បទចម្រៀងរបស់លោកធៀបសោតក៏ត្រូវបានគេលើកឡើងយកមកច្រៀងជាហូហែដោយសារតែមានភាពពិរោះនិងត្រូវចិត្តយុវវ័យភាគច្រើនភាពល្បីល្បាញរបស់លោកបានធ្វើឲ្យលោកចាប់បានតំណែងជាគណៈកម្មការកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោកផងដែរ5តារាចម្រៀងសូណូសម្រាប់តារាចម្រៀងរបស់យុវវ័យទាន់សម័យសូណូវិញក៏មិនណយដែរប្រលោកក្នុងវិស័យចម្រៀងនេះកាន់តែយូរឆ្នាំកាន់តែមានឈ្មោះបោះសម្លេងឡើងមិនត្រឹមតែក្តោបបានប្រជាប្រិយភាពពីវិស័យចម្រៀងប៉ុណ្ណោះទេលោកក៏ទទួលបានការគាំទ្រខ្លាំងតាមរយៈការសម្ដែងរឿងភាគល្បីៗដែលចាក់បញ្ចាំងក្នុងស្ថានីយ៍ទូរទស្សន៍ហងមាសទៀតផងទាំងនេះហើយដែលធ្វើឲ្យលោកសូណូកាន់តែមានឈ្មោះត្រដែលត្រដឹមខ្លាំងឡើងក្នុងវិស័យសិល្បៈដែលទទួលបានពីមហាជនបាទអស់លោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងតារាទាំង5ដួងដែលគេហៅថាខ្លាប្រចាំនៅផលិតកម្មរស្មីហងមាសផងដែរ